អាចមានសិទ្ធិស្នើសុំប្រាក់បំណាច់ឆ្នាំប្រចាំថ្ងៃ70%ពីកេះប្រាប់គ្នាតតផងសមាជិកបសសពេលឈឺអាចមានសិទ្ធិស្នើសុំប្រាក់បំណាច់ឆ្នាំប្រចាំថ្ងៃ70%បានឲ្យតែមានលក្ខខណ្ឌ3នេះទី1បានសម្រាប់ព្យាបាលចាប់ពី8ថ្ងៃឡើងទៅ តាមវិជ្ជបណ្ឌិតនៅក្នុងមូលដ្ឋានសុខាភិបាលដែលជាដៃគូបសស2បាត់បង់ភាគទានចំនួន2ខែជាប់គ្នាឬ6ខែក្នុងរយៈពេល12ខែចុងក្រោយគិតមកដល់ខែដែលមានបញ្ហាសុខភាពទី3កំពុងបំពេញការងារនៅតាមក្រុមហ៊ុនរោងចក្រសហគ្រាសជួយកេះប្រាប់គ្នាតតផងសមាជិកបសសពេលឈឺអាចមានសិទ្ធិស្នើសុំប្រាក់បំណាច់ឆ្នាំប្រចាំថ្ងៃ70%បានឲ្យតែមានលក្ខខណ្ឌ3នេះទី1បានសម្រាប់ព្យាបាលចាប់ពី8ថ្ងៃឡើងទៅ តាមវិជ្ជបណ្ឌិតនៅក្នុងមូលដ្ឋានសុខាភិបាល។